ម៉ូតូពីរគ្រឿងកំពុងបើកបរលើផ្លូវលំក្រហមដែលនៅសងខាងផ្លូវពោពេញទៅដោយព្រៃឈើក្រាស់ៗពន្លឺព្រះអាទិត្យចាប់តាមជ្រេបន្តិចម្ដងបង្កើតជាស្រមោលដេរឈើវែងកាត់ទៅទាំងផ្លូវសំឡេងម៉ាស៊ីនម៉ូតូបន្លឺឡើងកាលដើរព្រៃស្ងាត់ជ្រោវិបលកំពុងបើកម៉ូតូដឹកសីហាឃើញនិយាយថាតែណាស់ពួកម៉ាក់មើលទេសភាពនៅទីនេះចុះវាស្ងាត់ល្អខ្លាំងណាស់កន្លែងបែបហ្នឹងហើយដែលយើងអាចថតវីដេអូបានប្លង់ស្អាតឃើញយកទៅផុសក្នុង Channel របស់យើងសីហាអង្គុយនៅខាងក្រោយវិបលមុខស្លេកបន្តិចឃើញបាននិយាយដាក់វិបលវិញថាអែមចំពោះតែឯងទេវិបលតែសម្រាប់យើងវិញមិនក៏មានអារម្មណ៍ថាព្រៃនឹងវាត្រជាក់ខ្លាំងម្ល៉េះហើយជិះម៉ូតូមកដល់ទីនេះដូចជាអត់មានលឺសំឡេងមនុស្សសោះវាស្ងាត់ពេកហើយវិបលហើយចុះតារាឯងមើលផែនទីត្រូវអត់នឹងកុំឲ្យវង្វេងនឹងយប់នៅក្នុងព្រៃនេះឲ្យសោះណាតារាបើកម៉ូតូម្នាក់ឯងអមខាងហើយបាននិយាយថាកុំបារម្ភអីសីហាតាមផែនទីរបស់យើងគឺវាចិត្តដល់មាត់អូននោះហើយតែចម្លែកបន្តិចដែរសីហានៅក្នុង GPS របស់យើងវាមិនដែលឃើញមានឈ្មោះភ្នំនេះទេតែអ្នកភូមិនៅខាងក្រោមបានប្រាប់យើងថាឲ្យយើងជិះតាមផ្លូវលំនេះនឹងទៅមុខបន្តិចទៀតវានឹងដល់ហើយនៅបាក់កណ្ដាលផ្លូវពួកគេឃើញខ្ទមចាស់បាក់បែកមួយនៅមាត់ផ្លូវបុរសចំណាស់ម្នាក់នៅទីនោះហើយកំពុងអង្គុយបោះស្លឹកឈើទាំងទឹកមុខក្រៀមក្រំហាក់ដូចជាមានអ្វីប្លែកនឹងលះបាំងវិបលក៏បានចូលទៅនិយាយជាមួយលោកតាចំណាស់នោះជំរាបសួរលោកតាខ្ញុំចង់សួរថាផ្លូវទៅមាត់អូភ្នំខាងមុខនោះជិះទៅត្រង់ទៀតមែនទេលោកតាចំណាស់នោះគាត់ឈប់បោះស្លឹកឈើរួចងើបសម្លឹងមុខអ្នកទាំង3ដោយក្រសែភ្នែកដូចមានអ្វីលាក់បាំងហេរីក៏បានសួរទៅកាន់អ្នកទាំង3ថាចៅឯងទាំង3នាក់ចង់ទៅបោះតង់នៅទីនោះមែនទេតាប្រាប់ចៅឯងបើចៅមិនទាន់ចង់ហួសពេលទេចៅឯងទាំង3នាក់ឆាប់បកក្រោយវិញទៅព្រោះភ្នំនេះវាមិនស្វាគមន៍អ្នកក្រៅដែលមកលេងសើចនៅទីនេះឡើយសីហាបានឮលោកតាចំណាស់នោះនិយាយហេរីសីហាក៏ចាប់តាមភ័យរួចហេរីសីហាក៏បានសួរទៅលោកតាចំណាស់នោះវិញថាគេមានរឿងអីមែនទេលោកតាចំណាស់នោះបានឆ្លើយថាវាពិតជាមានហេរីបើចៅឯងនៅតែចង់ទៅសូមចៅឯងទាំង3នាក់ស្ដាប់តាឲ្យច្បាស់ចៅឯងទាំង3នាក់កុំទៅបោះតង់នៅក្រោមដើមជ្រៃធំនោះឲ្យសោះហើយយប់ឡើងបើបានឮសំឡេងអ្នកណាហៅឮសំឡេងមនុស្សយំសូមចៅទាំង3នាក់កុំឆ្លើយតបកុំហៅគ្នាឲ្យសោះហើយក៏កុំញែកក្រោយឲ្យសោះដែរបើចៅឯងទាំង3នាក់មិនទាន់ចង់ខ្លាយជាអ្នកចាំព្រៃជំនួសគេនោះទេតាប្រាប់ចៅឯងទាំង3នាក់បានតែប៉ុណ្ណឹងទេចៅក្រោយពីស្ដាប់លោកតាចំណាស់នោះនិយាយហើយវិបលក៏បានលួចសាច់តិចលួចប្រាប់មិត្តភក្តិថាតានៅតាមព្រៃតែងតែនិយាយបំភ័យបែបនឹងហើយដើម្បីកុំឲ្យយើងទៅបំផ្លាញធម្មជាតិរបស់គេតោះទៅកុំនៅខាតពេលមេឃចិត្តងងឹតហើយពួកគេទាំង3នាក់ក៏បានជិះម៉ូតូបន្តដំណើរទៅមុខទៀតទៅរហូតដល់ឃើញដើមជ្រៃធំមួយដែលលោកតាងោះបាននិយាយប្រាប់ពួកគេទាំង3នាក់ដែលជ្រៃនោះមានរាងចំលេចណាស់មេឃជ្រៃនោះមានរាងដូចជាដៃមនុស្សកំពុងតែលូកចេញមក
ចំណែកឯរះរបស់ដេមជ្រៃនោះវាព័ទ្ធជុំវិញដងថ្មធំធំដូចជាមានអ្វីម្យ៉ាងកប់នៅក្រោមទីនោះនៅខណៈពេលនោះពួកគេទាំង3នាក់កំពុងចតម៉ូតូហើយសីហាក៏បានប្រទះឃើញក្រមាចាស់មួយនៅជាប់នឹងមែកឈើទៀបពេលសីហាគេក៏លូកដៃទៅប៉ះក្រមានោះស្រាប់តែមានខ្យល់បោកបក់មុខយ៉ាងខ្លាំងរហូតធ្វើឲ្យដួលទាំងមនុស្សទាំងម៉ូតូហើយវិបុលក៏បានថតរូបក៏បានជាប់ស្រមោលខ្មៅមួយដែលនៅឈរសម្លឹងមើលពួកគេពីលើដើមជ្រៃប៉ុន្តែវិបុលគេមិនទាន់បានឆែកមើលរូបនោះឡើយព្រះអាទិត្យក៏បានលិចបាត់ស្រមោលទៅមេឃប្រែជាខ្មៅងងឹតស្លុបវិបុលតារានិងសីហាចាប់តាមបោះតង់នៅទីធ្លាវាក្បែរមាត់អូរនោះខណៈពេលដែលតារាកំពុងតែដំបងកូនដែលអំបីនឹងចងតង់ហើយតារាគេមានអារម្មណ៍ថាដីនៅទីនោះទន្ជ្រាយខុសប្លែកពីធម្មតាដូចជាមានគេធ្លាប់ជីកកកាយដីថ្មីសំឡេងទឹកអូរហូរឡាន់លឺខ្ជោកតែជួនកាលឮសូរដូចសំឡេងមនុស្សកំពុងតែដើរលុយទឹកសីហាព្យាយាមដុតភ្លើងភ្លុកតែដុតមិនចេះឆេះសូម្បីតែប្រើសាំងដុតក៏ភ្លើងនៅតែមិនឆេះជួរកាលឆេះហើយក៏រលត់ទៅវិញយ៉ាងចម្លែកពួកគេអង្គុយជុំគ្នាជុំវិញភ្លើងចង្គៀងតូចមួយនៅក្នុងតង់ហើយជជែកគ្នាលេងនិងនិយាយអំពីក្រមាចាស់នោះសីហាបានសួរទៅពួកម៉ាក់របស់គេថាពួកម៉ាក់ឯងមានបានឃើញក្រមាចាស់ដែលនៅជាប់នឹងដើមឈើមិញអត់យើងថាដូចមិនស្រួលទេវើយពួកម៉ាក់តាំងពីមកដល់ទីនេះយើងមានអារម្មណ៍ថាដូចមានមនុស្សជិត10នាក់ឈរសម្លឹងមើលយើងពីក្នុងព្រៃនោះវិបុលកំពុងតែឆែកមើលកាមេរ៉ាហើយបាននិយាយថាឯងក៏ច្រើនពេកហើយសីហាប្រហែលជាសត្វព្រៃទេដឹងហើយវិបុលក៏បាននិយាយអំពីរូបដែលគាត់បានថតជាប់មើលណែពួកម៉ាក់ប្លង់មិញថតចេញមកស្អាតណាស់តាហើយចាំបាច់អីអាតារាឯងអាចក្បាលចេញពីក្រោយដើមឈើធ្វើអាមិញហើយតារាធ្វើមុខឆ្ងល់ក៏បាននិយាយថាអាចក្បាលស្អីឯងយើងរវល់តែរៀបចំតង់តាំងពីដើមមករហូតនឹងមានពេលឯណាទៅអេរក្បាលនោះវិបុលឯងចេះតែនិយាយហេគ្នាមិនបានទៅអេរក្បាលនោះទេពួកម៉ាក់វិបុលក៏បានបង្ហាញរូបថតឲ្យតារាមើលហើយឃើញមានរូបស្រមោលមនុស្សដែលមានភ្នែកសឈរនៅពីក្រោយដើមជ្រៃធំមួយនោះប៉ុន្តែរូបនោះមិនមែនជារូបរបស់តារាឡើយព្រោះវាមានសក់វែងហើយរញ៉េរញ៉ៃខ្លាំងណាស់ស្រាប់តែមានខ្យល់បក់មកយ៉ាងត្រជាក់រួមជាមួយក្លិនស្អុយរលួយដូចជាមានសពសត្វងាប់ពួកគេខ្ទប់ច្រមុះគ្រប់គ្នានៅពេលពួកគេរៀបនឹងចូលគេងក្នុងតង់សីហាដែលដេកនៅខាងកែមតង់បានឮសំឡេងមនុស្សស្រីខ្សឹបដាក់ត្រចៀកគេតិចថាពួកឯងមកទីនេះធ្វើអីឆាប់ចេញទៅវិញទៅនៅទីនេះមិនត្រូវការពួកឯងទេនៅពេលនោះសីហាគេក៏តក់ស្លុតយ៉ាងខ្លាំងរហូតលែងហ៊ានកម្រើកខ្លួននៅម៉ោង 7:12 យប់តារាត្រូវបានភ្ញាក់ឡើងព្រោះឮសំឡេងកោករំខាននៅខាងក្រៅតង់គេស្មានថាជាសត្វព្រៃមកកកាយរកចំណីតារាក៏បានបង្អួចតង់អាតមើលតារាបានឃើញស្រមោលមនុស្សម្នាក់អង្គុយបែរខ្នងកំពុងកកាយដីដោយដៃទទេនៅក្បែរភ្នក់ភ្លើងដែលរលត់នោះតារាគេស្មានថាជាសីហាក៏ហៅឈ្មោះសីហាឯងធ្វើអីនឹងនៅយប់ប្រលប់
ស្រមោនឹងងាកមកជឿវាមិនមែនជាសីហាទេតែវាគឺជាស្ត្រីម្នាក់ដែលមានមុខមាត់រលួយបែបកណ្ដាលភ្នែកលៀនចេញមកក្រៅសំឡឹងមកមែលតារារួចសាច់ដាក់តារាតិចតារាភ័យពេកក៏ស្រែកជេរវ៉ាស់រួចក៏ឈានជើងចូលតង់វិញយ៉ាងលឿនភ្លៀងធ្លាក់បក់ខ្លាំងមេឃងងឹតស្លប់មានតែពន្លឺផ្លេកបន្ទោដែលជួយឲ្យឃើញទិដ្ឋភាពខាងក្រៅតង់មួយផ្លែតវិបុលនិងតារាអង្គុយក្នុងតង់សម្លឹងមើលទៅសីហាដែលឈរនៅខាងក្រៅទាំងដែលសីហាពិតប្រាកដកំពុងញ័រទៅត្រើតនៅក្បែរពួកគេស្រាប់តែសីហាខាងក្រៅចាប់ដើមសាច់កុហកសំឡេងនោះប្រែពីសំឡេងមនុស្សប្រុសមកជាសំឡេងស្រីចាស់វិញម្ដងមានដៃខ្មៅរាប់ពាន់លូកចេញពីក្រោមដីហើយបានហែកបាត់តង់របស់ពួកគេទាំង3នាក់ភ័យខ្លាំងពេកក៏ស្ទុះរត់ចេញពីតង់ឆ្ពោះទៅរកម៉ូតូប៉ុន្តែអ្វីបានបាត់អស់ម៉ូតូក៏បាត់ផ្លូវដែលធ្លាប់ដើរចូលមកក៏ប្រែជាព្រៃក្រាស់ខ្មឹកក្នុងពេលកំពុងរត់គេចពីស្រមោលខ្មៅដែលដេញតាមពួកគេត្រូវបែកគ្នាដោយសារខ្យល់កន្ត្រាក់បក់បោមកយ៉ាងខ្លាំងរត់ទៅធ្លាក់ក្នុងរណ្ដៅដីមួយដែលពោពេញទៅដោយក្រងឆ្អឹងរបស់មនុស្សនិងក្លិនស្អុយរលួយគេព្យាយាមឡើងមកវិញតែស្រាប់តែឃើញមានដៃសាច់សពជាច្រើនលូកមកចាប់ជើងរបស់គេជាប់នៅក្នុងកាមេរ៉ារបស់គេបានថតជាប់រូបភាពខ្មោចស្រីម្នាក់កំពុងតែអង្គុយលើស្មារបស់គេផ្ទាល់សីហានិងតារាពួកគេបានជួបគ្នាវិញនៅមាត់អូរតែពួកគេចាប់ដើមមិនទុកចិត្តគ្នាតារាសួរថាឯងជាសីហាពិតមែនទេសីហាឆ្លើយទាំងយំថាបែនហើយប៉ុន្តែពេលពន្លឺភ្លេចបន្ទោជះមកស្រមោលរបស់សីហានៅលើដីបែរជាមានក្បាលពីរទៅវិញពួកគេទាំង3នាក់ត្រូវបានវិញ្ញាណវៃយ៉ាងនាំឲ្យមកជួបជុំគ្នាវិញនៅក្រោមដើមជ្រៃធំដែលលោកតាចំណាស់នោះបានហាមដល់ពួកគេទាំង3នាក់នៅលើមែកឈើនោះពួកគេឃើញសពមនុស្ស3អ្នកចងកសម្លាប់ខ្លួនដែលមានមុខមាត់ដូចជាពួកគេទាំង3នាក់បេះបិទនេះគឺជាវិញ្ញាណពង្រួមស្មារតីរបស់ប្រលឹងខ្មោចដែលចង់បានពួកគេទាំង3នាក់មកជំនួសកន្លែងដែមជ្រៃធំនេះខ្មោចស្រីដែលមានមុខមាត់រលួយបែបកណ្ដាលដែលតារាធ្លាប់បានឃើញនោះក៏លេចខ្លួនឡើងយឺតពីក្នុងដើមជ្រៃធំនោះនាងបានស្រែកយំបណ្ដាសាច់បណ្ដារួចនិយាយថាមកដល់ហើយពួកឯងទាំង3នាក់កុំទៅណាអីនៅទីនេះជាមួយនឹងយើងទាំងអស់គ្នាទៅសំឡេងមាន់ព្រៃរងាវជារលកពន្លឺព្រះអាទិត្យចាប់ផ្ដើមរះជះកាត់អាប់ក្រាស់ភ្លៀងក៏បានរាំងវិបុលតារានិងសីហាដេកដួលនៅក្រោមដើមជ្រៃធំនោះក្នុងសភាពសើមជោកនិងហត់នឿយជាខ្លាំងពួកគេភ្ញាក់ឡើងទាំងភិតភ័យអ្វីដែលចម្លែកនោះគឺតង់និងសម្ភារៈដែលធ្លាប់ខ្ទេចខ្ទីកាលពីយប់មិញបែរជាបាត់ស្រមោលឈឹងដូចជាមិនដែលមានការបោះតង់នៅទីនោះទាល់តែសោះពួកគេឃើញតែម៉ូតូ2គ្រឿងចតចោលនៅក្បែរនោះក្នុងសភាពចាស់ខ្លាំងនិងដុះស្លែដូចជាទុកចោលរាប់ឆ្នាំវិបុលនិយាយថាតោះទៅប្រញាប់ចេញពីទីនេះឲ្យលឿនបំផុតពួកគេទាំង3នាក់មិនខ្វល់ពីសម្ភារៈអ្វីទាំងអស់គឺសំដៅទៅរកម៉ូតូរួចធាក់បញ្ឆេះម៉ូតូហើយក៏ចាក់ចេញពីទីនោះភ្លាមពេលជិះមកដល់ខ្ទមចាស់ក្បែរផ្លូវពួកគេឃើញលោកតាចំណាស់អង្គុយសម្លឹងមកពួកគេដោយទឹកមុខស្រងោកស្រងាត់វិបុលឈប់ម៉ូតូមួយផ្លែតដើម្បីអរគុណលោកតាដែលបានហាមដល់ពួកគេ
លោកតាចំណាស់នោះមិននិយាយអ្វីច្រើនទេគាត់គ្រាន់តែសម្លឹងទៅកៅអីក្រោយម៉ូតូរបស់វិបុលរួចពោលថាយកគេមកតាមធ្វើអីប្រញាប់ជូនគេទៅវិញទៅបើមិនចង់ឲ្យគ្រួសារមានគ្រោះថ្នាក់ពួកគេលឺហើយភ័យស្លន់ស្លោហើយក៏មិនហ៊ានសួរនាំដេញដល់លោកតាចំណាស់នោះទៀតលែងពួកគេក៏ប្រញាប់បន្ថែមយ៉ាងម៉ូតូជិះសម្ដៅទៅកាន់ផ្ទះពួកគេវិញមកដល់ផ្ទះមិត្តភក្តិម្នាក់ពួកគេអង្គុយជុំគ្នាដើម្បីសម្រាកនិងឆែកមើលវីដេអូដែលវិបុលបានថតយប់មិញក្នុងវីដេអូដែលវិបុលបាញ់ភ្លើងស្លាស់ទៅខាងក្រៅតង់នោះពួកគេបានឃើញទិដ្ឋភាពដែលគួរឲ្យតក់ស្លុតបំផុតក្នុងវីដេអូនោះមិនមែនមានតែពួកគេ3នាក់ទេគឺមានស្រីម្នាក់ទៀតសក់វែងមុខខ្មៅខ្លាចអង្គុយនៅចន្លោះកាដែរពួកគេទាំង3នាក់នោះនៅក្នុងតង់រហូតអ្វីដែលរន្ធត់ជាងនេះគឺក្នុងវីដេអូបានបង្ហាញថាសីហាដែលអង្គុយជាមួយពួកគេក្នុងតង់នោះគឺគ្មានប្រស្រីភ្នែកទេហើយពួកគេទាំង3នាក់ពិតជាភ័យខ្លាំងណាស់វិបុលនិងតារាសម្លឹងមុខគ្នាទាំងភ័យញ័ររួចក៏ងាកទៅមើលសីហាដែលកំពុងអង្គុយហូបទឹកនៅតុខាងក្រោយតារាខ្សឹបសួរវិបុលចុះកាលពីយប់មិញពេលយើងរត់បែកគ្នានឹងឯងរកសីហាឃើញនៅកន្លែងណាវិបុលឆ្លើយតែញ័រមាត់យើងឃើញគេឈរយំនៅមាត់អូរម្នាក់ឯងហើយក៏ហៅគេមកជិះម៉ូតូជាមួយគ្នាមកតារាមិនអាចទេយើងទើបតែទទួលទូរស័ព្ទពីប៉ាម៉ាក់សីហាមិញហ្នឹងគាត់ថាប៉ូលីសទើបតែតាក់ទងមកគាត់ថាឃើញសាកសពសីហាធ្លាក់ក្នុងរណ្ដៅដីនៅក្បែរដើមជ្រៃធំនោះបាត់ហើយតាំងពីយប់មិញម្លេះវិបុលនិងតារាងាកទៅមើលកន្លែងដែលសីហាអង្គុយមិញស្រាប់តែឃើញតែកែវទឹកដែលហុយផ្សែងតិចនិងក្រមាចាស់មួយដែលពួកគេឃើញនៅដើមឈើនោះដាក់នៅលើកៅអីចំណែកសីហាបានបាត់ស្រមោលឈឹងសំឡេងសាច់កប្អឹបរបស់ស្រីម្នាក់លាន់ឮចេញពីក្នុងកាមេរ៉ារបស់វិបុលដែលកំពុងកាន់ក្នុងដៃលួចអេក្រង់កាមេរ៉ាក៏រលត់ធ្មនិតស្លុបរកមែលអ្វីទៀតក៏មិនកេតដែរតារានឹកឃើញសម្ដីលោកតាចំណាស់ដែលធ្លាប់បាននិយាយថាកុំហៅគ្នាកុំឆ្លើយតបគេក៏ប្រាប់មិត្តភក្តិឲ្យបិទភ្នែកនិងខ្ទប់ត្រចៀកឲ្យចិត្តមិនថាឮសំឡេងអ្វីក៏ដោយសំឡេងសម្រែកយំសំឡេងមនុស្សហៅឈ្មោះពួកគេម្នាក់លាន់ឮក្បែរត្រចៀកសីហាស្ទើរតែដាច់ចិត្តបាត់ភ្នែកទៅហើយតែវិបុលចាប់ដៃគេជាប់ស្រាប់តែមានអារម្មណ៍ថាមានអន្តរត្រជាក់ស្រេបលោកមកលិតមុខរបស់ពួកគេម្នាក់យឺតនៅពេលដែលពួកគេហៀបនឹងអស់កម្លាំងលែងតស៊ូបានស្រាប់តែឮសំឡេងជួងឬសំឡេងមាន់រងាវតិចពីចម្ងាយខ្មោចទាំងនោះចាប់ផ្ដើមស្រែកយ៉ាងឈឺចាប់និងរលាយបាត់ទៅក្នុងដើមជ្រៃធំនោះភ្លាមទៅប៉ុន្តែមុននឹងបាត់ទៅខ្មោចស្រីនោះបានខ្សឹបប្រាប់វិបុលថាមានម្នាក់ក្នុងចំណោមពួកឯងទាំង3នាក់ត្រូវមានម្នាក់នៅទីនេះ